ចុះបន្តសរសេរតសុវិតិតាំងសុវិតិតាំងប្រកបសដាក់ស្រៈឧសូណាវដាក់ស្រៈអ៊ីវិវដាក់ស្រៈអ៊ីវិតដាក់ស្រៈអ៊ីតិតដាក់ស្រៈអ៊ីតិតដាក់ស្រៈអំតាំងតដាក់ស្រៈអំតាំងដូច្នេះឃ្លានឹងយើងអានថាសុវិតិតាំងណាម្ដងទៀតសុវិតិតាំងបាទដកឃ្លាសរសេរតតិនណាំងតិនណាំងប្រកបតដាក់ស្រៈអ៊ីនឹងណតិនណាតដាក់ស្រៈអ៊ីនឹងណតិនជាងណដាក់ស្រៈអំណាំងជាងណដាក់ស្រៈអំណាំងដូច្នេះយើងអានថាតិនណាំងម្ដងទៀតតិនណាំងដកឃ្លាសរសេរតបញ្ញផលាំងមយាម្ដងទៀតបញ្ញផលាំងមយាប្រកបបដាក់ស្រៈឧនឹងញបញ្ញជាងញអានថាញៈផផៈលដាក់ស្រៈអំឡាំងមមៈមមៈយកដាក់ស្រៈអាជាដូច្នេះយើងអានថាបញ្ញផលាំងមយាតន់ញាតិញោមម្ដងទៀតណាញាតិញោមមើលអក្សរហើយញាតិញោមរៀនស្ដាប់សូរសំឡេងហ្នឹងហើយញោមពីព្រោះពេលខ្លះរៀងពិបាកដែរសំឡេងវារៀងចលៀសចលៀសបាទអញ្ចឹងម្ដងទៀតណាបញ្ញផលាំងមយាកណាយើងដកឃ្លាសរសេរតយេយេដកឃ្លាសរសេរតចាចាដកឃ្លាសរសេរតតថៈតថៈប្រកបតតនឹងតតាត់តនឹងតតាត់ជាងថជាងថថៈជាងថថៈដូច្នេះឃ្លានេះយើងអានថាតថៈម្ដងទៀតតថៈបាទប៉ុណ្ណឹងអញ្ជើញញាតិញោមរៀនអានពីខាងក្រោយមកវិញសុវិតិតាំងតិនណាំងបញ្ញផលាំងមយាយេចៈតថៈបាទចុះបន្តសរសេរតអ្នកអ្នកណនឹងអានថាអ្នកកាលណាបើនៅតែឯងអញ្ចឹងអានថាអ្នកដកឃ្លាសរសេរតជានន្តិណាជានន្តិណាញាតិញោមឃើញអក្សរណមិនអាចអានអ្នកទៀតទេដោយសារថានៅពីខាងក្រោយរបស់គាត់ហ្នឹងគឺជាព្យួនជាអ្នកតម្រួតគ្នាអញ្ចឹងណាម្ល៉េះហើយត្រូវតែយកសំឡេងអក្សរណហ្នឹងមកប្រកបជាមួយនឹងព្យួនជាអ្នកខាងក្រោយរបស់វាដោយដែលអាត្មាធ្លាប់បានជម្រាបបាទតាំងតែពីមេរៀនទី1មកពីខាងដើមមកអញ្ចឹងណានេះអាត្មាគ្រាន់តែរំលឹកឡើងបន្តិចទៀតដើម្បីឲ្យញាតិញោមបានជ្រាបតែប៉ុណ្ណឹងដូច្នេះកន្លែងហ្នឹងយើងអានថានន្តិនន្តិជានន្តិដកឃ្លាសរសេរតទេវាណាទេវាប្រកបតដាក់ស្រៈអេទេតដាក់ស្រៈអេទេវដាក់ស្រៈវាដូច្នេះយើងអានថាទេវាទេវាដកឃ្លាកានថ្វាណាកានថ្វាប្រកបកនឹងណកែនកនឹងណកែនជើងតជើងវដាក់ស្រៈអាហ្នឹងគឺថ្វាកានថ្វាបាទកានថ្វាណាពិបាកបាក់អានណាញាតិញោមពីព្រោះកន្លែងហ្នឹងអក្សរហ្នឹងវាមានលក្ខណៈតម្រួតគ្នាមានជើងតផងមានជើងវផងដល់អញ្ចឹងឯងរៀងលំបាកដល់ញាតិញោមតែកុំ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 ដាក់ធរៈណាញាតិញោមកុំខ្ជិលជួបកន្លែងលំបាកបន្តិចបន្តួចអីចឹងយើងនៅតែព្យាយាមតស៊ូពុះពៀទៅនឹងឆ្លងផុតហើយហ ហើយបើយើងលំបាកបន្តិចយើងបោះបង់អាហ្នឹងគឺឈ្មោះថាយើងចាញ់ហើយណាញាតិញោមហើយអ្វីដែលសំខាន់យើងសន្សំបនិស្ស័យចាញ់ពេលដែលជួបរឿងលំបាកអីបន្តិចបន្តួចក្នុងជីវិតហ្នឹងចិត្តតែគិតចិត្តតែកលេសកលោះអត់តស៊ូក្រាញ់ដនាលជាមួយនឹងកិច្ចការងារទាំងឡាយទាំងពួងនោះទេពីព្រោះអីពីព្រោះឧបនិស្ស័យនឹងធ្លាប់តែលំបាកបន្តិចគិចលំបាកបន្តិចរត់អត់ព្រមប្រឈមមុខដោះស្រាយហ្នឹងក៏ជាឧបនិស្ស័យដែរអញ្ចឹងណាអញ្ចឹងញាតិញោមព្យាយាមទៅរៀនថារៀនអានទៅគង់តែនឹងចេះម្ដងទៀតណាកែនថ្វាកែនថ្វាសង្ឃឹមថាញាតិញោមអាចអានបានបាទអញ្ចឹងបន្តទៀតសរសេរតនិវេតយងនិវេតយងណែប្រកបនៅដាក់ស្រៈអ៊ីនិនៅដាក់ស្រៈអ៊ីនិវោដាក់ស្រៈអេវេវោដាក់ស្រៈអេវេតោតៈតោតៈយោដាក់ស្រៈឧនិងស្រៈអំហ្នឹងយើងអានថាយងណាយងដូច្នេះយើងអានថានិវេតយងម្ដងទៀតនិវេតយងតនញាតិញោមដកឃ្លាសរសេរតសាប់ពេណាសាប់ពេប្រកបសនិងពសាប់សនិងពសាប់ជើងវដាក់ស្រៈអេពេជើងវដាក់ស្រៈអេពេដូច្នេះយើងអានថាសាប់ពេសាប់ពេដកឃ្លាសរសេរតលោកម្មហិម្ដងទៀតលោកម្មហិប្រកបលោដាក់ស្រៈអោលោលោដាក់ស្រៈអោលោកនឹងមកកម្មកនឹងមកកម្មជើងហដាក់ស្រៈអ៊ីហិណាជើងហដាក់ស្រៈអ៊ីហិដូច្នេះយើងអានថាលោកម្មហិហើយកន្លែងខ្លះគេសូត្រមហិអាហ្នឹងក៏តាមអ្វីដែលគេសូត្រទៅប៉ុន្តែគ្រាន់ថានៅក្នុងភាសាបាលីអត់មានណាអត់មានស្រៈអិទេណាគឺមានតែស្រៈអ៊ីអអាអ៊ីអ៊ីនេះអអាអ៊ីអ៊ីហ្នឹងនៅក្នុងភាសាបាលីហ្នឹងស្រៈហ្នឹងគឺមានអអាអ៊ីអ៊ីអញ្ចឹងកន្លែងនេះហដាក់ស្រៈអ៊ីហេហដាក់ស្រៈអ៊ីហេអញ្ចឹងណាលោកម្មហិហើយបើគេសូត្រមហិអាហ្នឹងក៏គេសូត្រទៅអញ្ចឹងណាប៉ុន្តែអាត្មាបង្រៀនបរៀនទៅតាមហ្នឹងឥឡូវអញ្ជើញញាតិញោមអានពីខាងក្រោយមកវិញអ្នកជានន្តិទេវាកន្ថ្វានិវេតយងសាពេលោកម្មហិចុះបន្តសរសេរតយេយេដកឃ្លាសរសេរតសត្តាសត្តាណែប្រកបមកសនិងតសត្វសនិងតសត្វជើងតដាក់ស្រៈអាតាជើងតដាក់ស្រៈអាតាដូច្នេះឃ្លានឹងយើងអានថាសត្តាបាទដកឃ្លាសរសេរតជីវន្តាហារហេតុកាម្ដងទៀតជីវន្តាហារហេតុកាប្រកបចូលដាក់ស្រៈអ៊ីជីចូលដាក់ស្រៈអ៊ីជីវវនឹងនៅវ៉ែនវវនឹងនៅវ៉ែនជើងតដាក់ស្រៈអាតាជើងតដាក់ស្រៈអាតាហដាក់ស្រៈអាហាហដាក់ស្រៈអាហាររៈរអានថារៈហដាក់ស្រៈអេហេហដាក់ស្រៈអេហេតដាក់ស្រៈឧតោតដាក់ស្រៈឧតោកដាក់ស្រៈអាកាកដាក់ស្រៈអាកាដូច្នេះឃ្លាហ្នឹងយើងអានថាជីវន្តាហារៈហេតុកាម្ដងទៀតជីវន្តាហារៈហេតុកាណាសង្ឃឹមថាញាតិញោមនឹងអាចអានបានរៀងវែងបន្តិចណាញាតិញោមដោយសារពាក្យហ្នឹងជាប់គ្នាហើយបើអាត្មាចង់ដកឃ្លាអញ្ចេះក៏វាអត់បានដែរដោយសារតែពាក្យហ្នឹងវាត្រូវជាប់គ្នាអញ្ចឹងណាអញ្ចឹងយើងសរសេរតមនុញ្ញੰណាមនុញ្ញੰប្រកបមមមម មកមៈណោដាក់ស្រៈឧនិងញនុញណោដាក់ស្រៈឧនិងញនុញជើងញដាក់ស្រអំញ៉ាំងជើងញដាក់ស្រអំញ៉ាំងមិនមែនញដាក់ស្រអំញុំទេណាញាតិញោមជើងញដាក់ស្រអំហ្នឹងគឺញ៉ាំងដូច្នេះកន្លែងនេះយើងអានថាមនុញញ៉ាំងម្ដងទៀតមនុញញ៉ាំងតន់ញាតិញោមដកឃ្លាសរសេរតភោជណាំងម្ដងទៀតភោជណាំងភោជណាំងប្រកបផោដាក់ស្រៈអោផោផោដាក់ស្រៈអោផោចូលជាចូលជាណោដាក់ស្រអំណាំងណោដាក់ស្រអំណាំងដូច្នេះឃ្លានឹងយើងអានថាភោជណាំងម្ដងទៀតភោជណាំងតន់នេះញាតិញោមសង្ឃឹមថាតន់ណាអញ្ជើញញាតិញោមរៀនអានពីខាងក្រោយមកវិញហើយញាតិញោមអញ្ជើញរៀនផ្ទៀងយេសត្តាជីវន្តាហារហេតុកាមនុញ៉ាំងភោជណាំងបាទចុះបន្តសរសេរតសល់តែមួយឃ្លានឹងមួយប្រយោគនឹងទៀតទេអស់ហើយណាញាតិញោមចប់ហើយណាចុះបន្តសរសេរតសាប់ពេសាប់ពេមានដូចខាងលើហើយថ្មអត់ប្រកបជូនទៀតទេដកឃ្លាសរសេរតលៈភន្តោណាម្ដងទៀតលៈភន្តោប្រកបលោអានថលៈលោអានថលៈផោនិងណផានផោនិងណផានមកអំពីភៈនិងអ្នកបើទៅជាផានផានជាងតដាក់ស្រឧតោជាងតដាក់ស្រឧតោដូច្នេះឃ្លានឹងយើងអានថាលៈភន្តោតនេះញាតិញោមលៈភន្តោញាតិញោមមួយចំនួនក៏សូត្រកន្លែងហ្នឹងលៈភន្តោណាលៈភ័ណ្ឌវាទៅជាសំនៀងខ្មែរផណភ័ណ្ឌប៉ុន្តែបើយើងបានជាអានបាលីទៅហើយយើងក៏គប្បីអានឲ្យបានត្រឹមត្រូវទៅក៏ល្អណាញាតិញោមចឹងកន្លែងហ្នឹងយើងអានថាភ័ណ្ឌបើភ័ណ្ឌតោលៈភ័ណ្ឌតោដកឃ្លាសរសេរតមៈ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 ណាមកនឹងអានថាមៈហើយមកមួយទៀតនេះក៏អានថាមៈដែរដោយសារថាព្យួនជាអ្នករាយម្ល៉េះហើយគឺត្រូវអានដាច់ដាច់ពីគ្នាមៈមៈបើដកឃ្លាសរសេរតចេតសាតិខណ្ឌម្ដងទៀតចេតសាតិខណ្ឌប្រកបចដាក់ស្រៈអេចេចដាក់ស្រៈអេចេតតៈតតៈសដាក់ស្រៈអាសាសដាក់ស្រៈអាសាតដាក់ស្រៈអេតេណាតដាក់ស្រៈអ៊ីតេតដាក់ស្រៈអ៊ីតេដូច្នេះឃ្លានឹងយើងអានថាចេតសាតិចេតសាតិខណ្ឌចប់ណាញាតិញោមប៉ុណ្ណឹងឥឡូវអញ្ជើញញាតិញោមរៀនអានពីខាងលើមកវិញពីខាងដើមញាតិញោមអញ្ជើញបើកមើលសៀវភៅដែលញាតិញោមបានកត់មកហ្នឹងផ្ទៀងមើលក្រែងតែញាតិញោមកត់ច្រឡំកន្លែងណាអីកន្លែងណីឬក៏បាត់កន្លែងណាអីចឹងទៅហើយញាតិញោមរៀនអានតាមបើបន្ទាប់អំពីយើងរៀនអានហើយអាត្មានឹងនាំញាតិញោមសូត្របើឥឡូវអញ្ជើញញាតិញោមរៀនអានហើយក៏ផ្ទៀងយ៉ាងកញ្ចេកុសលកម្មੰកតពាំងកិរិយ៉ាងមមកាយេនៈវាចាមនសាតិតតិតសេសុកតាំងកតាំងយេសត្តាសញ្ញិណោអដ្ឋិយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងមៃហੰសាពេភាគីភវន្តោតេយេតាំងកតាំងសុវិតិតាំងតិណੰបញ្ញផលាំងមយាយេចតដ្ឋៈ អ្នកជានន្តិទេវាកន្ថ្វានិវេតយងសัพពេលោកមហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញੰភោចនំសัพពេលផាន់តុមមចេតសាតិខណ្ឌប៉ុណ្ណឹងណាញាតិញោមឥឡូវអញ្ជើញញាតិញោមរៀនសូត្រណាបញ្ជាក់ញាតិញោមកន្លែងនេះបន្តិចណាញាតិញោមយើងអាចចាប់ផ្ដើមសូត្រទាំងអស់ចឹងមកក៏បានដែរណាសូត្រថាយ៉ាងម៉េចសូត្រថាបតិទានគាថាយ៉ាងកញ្ចិកុសលកម្មំចឹងមកក៏បានដែរឬក៏យើងសូត្រត្រឹមតែយ៉ាងកញ្ចិកុសលកម្មំអីចឹងមកក៏បានដែរចឹងណាឥឡូវអាត្មាសូត្រណាពីខាងដើមមកណាទាំងអស់តែម្ដងណាបតិទានគាថាយ៉ាងកញ្ចិកុសលកម្មំកតពាំងកិរិយ៉ាងមមកាយេនវាចាមនសាតិតសេសុកតាំងកតាំងយេសន្តាសញ្ញិណោអន្ធយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងមៃហੰសម្ពេភាគីភវន្តុទេយេតាំងកតាំងសុវិតិតាំងតិណੰបញ្ញផលាំងមយាយេចតន្ធនជានន្តិទេវាកន្ថ្វានិវេតយងសัพពេលោកមហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញੰភោចនំសัพពេលផន្តមមចេតសាទេណាហ្នឹងគឺប៉ុណ្ណឹងណាញាតិញោមហើយយើងសូត្រឲ្យរៀងលឿនបន្តិចមកណាបតិទានគាថាយ៉ាងកញ្ចិកុសលកម្មំកន្តំពាំងកិរិយ៉ាងមមកាយេនវាចាមនសាតិតសេសុកតាំងកតាំងយេសត្តាសញ្ញិណោអត្ថយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងមៃហੰសពេភាគីភវន្តុទេយេតាំងកតាំងសុវិតិតាំងតិណੰបញ្ញផលាំងមយាយេចតន្តនជានន្តិទេវាកន្ថ្វានិវេតយងសពេលោកមហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញੰភោចនំសពេលផន្តមមចេតសាទេសូមអនុមោទនាបើប៉ុណ្ណឹងណាញាតិញោមហើយញាតិញោមត្រូវការសិភៅដើម្បីអញ្ជើញយកទៅសិក្សាបន្ថែមក៏អញ្ជើញយកអញ្ជើញមកយកណាអាត្មាមានជាធម្មទានសម្រាប់អញ្ជើញយកទៅសិក្សាបន្ថែមដោយខ្លួនញាតិញោមទៀតហើយសង្ឃឹមថាញាតិញោមអញ្ជើញយកទៅហ្នឹងយកទៅទន្ទិញបើអត់ទន្ទិញទេគឺមិនចេះទេណាញាតិញោមយកទៅទន្ទិញយកទៅរៀនសូត្ររៀនស្វាត់ជាយតាមរៀនសូត្រតាមរឿយរឿយចឹងទៅណារៀនអានរៀនថាហើយយកមកទន្ទិញវិធីដែលញាតិញោមរៀនយ៉ាងណាឆាប់ចេះក៏អញ្ជើញរៀនតាមវិធីរបស់ញាតិញោមចឹងទៅហើយកុំបោះបង់អីណាញាតិញោមគឺយើងត្រូវតែព្យាយាមត្រូវតែតស៊ូតនយើងនៅមានជីវិតរស់នៅក៏បីសន្សំនៅពូជបញ្ញាសន្សំនៅណាធម៌ទុកដាក់ក្នុងចិត្តសន្តានរបស់យើងសន្សំជាឧបនិស្ស័យជាមួយធម៌របស់ព្រះអង្គចឹងទៅក៏បានធម៌នឹងជាទីពឹងសម្រាប់អប់រំចិត្តរបស់យើងកុំឲ្យយើងឃ្លៀងឃ្លាតពីធម៌ម្ល៉េះហើយកាលណាបើយើងអត់មានធម៌ទេយើងក៏លំបាកនៅក្នុងការអប់រំចិត្តពេលដែលមានបញ្ហាវិបត្តិណាមួយកើតឡើងយើងមិនដឹងថាមានអីមកអប់រំចិត្តនឹងទេណាញាតិញោមចឹងនេះក៏ជាការបណ្ដុះឧបនិស្ស័យជាមួយនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធផងដែរហើយក៏ជាការផ្សព្វផ្សាយនៅសេចក្តីល្អផ្សព្វផ្សាយនៅបុណ្យកុសលរបស់យើងដល់សព្វសត្វទាំងពួងចឹងណាណា ចឹងញាតិញោមជើញយកទៅប្រឹងប្រែងសិក្សារៀនសូត្រ ហើយបងប្អូនក្មួយៗអីគ្រប់សន្តវណ្ណៈអីហ្នឹងក៏បីរៀនទៅណា ពីព្រោះយើងរៀនទៅចេះទៅ យើងអាចដើម្បីនឹងសូត្រពេលដែលយើងធ្វើទានថ្វាយទានហើយហ្នឹង យើងមិនចាំបាច់ពឹងអ្នកណាអ្នកណី មិនចាំបាច់ពឹងលោកអាចារ្យអីឲ្យគាត់នាំយើងសូត្រអីទេ យើងអាចចេះយើងសូត្រខ្លួនយើង យើងអាចធ្វើកិច្ចដោយខ្លួនយើង ប្រសិនបើយើងចេះនោះ យើងមិនចាំបាច់ពឹងអ្នកណានាំយើងសូត្រ ឬក៏ពឹងអ្នកណាឲ្យសូត្រឲ្យអីទេ។ រឿងសំខាន់តាមពិតហ្នឹងគឺយើងត្រូវតែសូត្រដោយខ្លួនឯងអញ្ចឹងណាញាតិញោម ពីព្រោះយើងជាម្ចាស់ទានជាម្ចាស់បុណ្យម្ល៉េះហើយ យើងក៏បីសូត្រខ្លួនឯងគឺល្អ។ ដោយកន្លងមកនេះ ចូលឆ្នាំក្តី បុណ្យភ្ជុំអីក្តីហ្នឹង ឃើញញាតិញោមមកប្រគេនចង្ហាន់អាត្មាអីហ្នឹង អាត្មាស្ដាប់ទៅ អឺគាត់ក្មេងៗអីខ្លះហ្នឹងគាត់ចេះសូត្រ ខ្ទង់10ឆ្នាំជាង20ឆ្នាំអីជាងហ្នឹង គាត់ចេះសូត្រយ៉ាងកេញ ចេះសូត្រទេវាគាត់ថ្វាអីអីចឹង គាត់សូត្រឧទ្ទិសទានខ្លួនគាត់អីចឹងណា ល្អមែនតែននឹងបាន។ អាត្មានិយាយខាងដើមថាយុវជនក្តីគ្រប់សតវណ្ណៈហ្នឹង គឺយើងរៀនទៅល្អ មិនមែនសម្រាប់តែមនុស្សចាស់ទេ ចឹងបងប្អូនក្មួយក្មួយយើងអីហ្នឹងក៏អញ្ជើញយកទៅរៀនណា រៀនឲ្យចេះទៅធោយ៉ាងកេញហ្នឹងណា។ ប៉ុណ្ណឹងចុះ ហើយចុងក្រោយនេះក៏សូមប្រម៉ែប្រមោបុណ្យកុសលទាំងអស់លើកប្រគេនដល់ប្រកាសណាគុណចាស់គ្រប់អង្គ នឹងថ្វាយដល់សកទេវរីស្រីនីទេវតាទេវតាគ្រប់លំដាប់ឋានៈទាំងអស់ នឹងជូនបុណ្យដល់ញាតិញោមប្រុសស្រីគ្រប់រូប និងសពសត្វទាំងពួង អនុមោទនានឹងចំណែកបុណ្យកុសលនេះហើយ ក៏សូមឲ្យបានដល់នៅសេចក្តីសុខចោះទីបំផុតទៅ បានរួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នា សូមអនុមោទនា។ ខ្ញុំបកណាធម្មកាមកអូនថា សូមក្រាបថ្វាយបង្គំលា និងចម្រើនពរលា ជួបគ្នានៅក្នុងមេរៀនក្រោយៗជាបន្តបន្តទៀត។